ថាមកដល់បឹងយក្សឡោមសង្ឃឹមថាបានឃ្មុំសុតញ៉ាំឃ្មុំបញ្ចូលស្ករដែលនឹងបញ្ចូលទឹកស្ករឡើងផ្អែមហ្មងណាលែងមានរបស់ធម្មជាតិហើយ